បាទសូមស្វាគមន៍រីករាយមកកាន់ Channel Khmer Freedom របស់ខ្ញុំបាទថ្ងៃនេះសារជាថ្មីទៀតហើយបាទនឹងលើកយកនៅអត្ថបទព័ត៌មានថ្មីថ្មីប្រចាំថ្ងៃមកអានចាត់ជូនពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបានជ្រាបច្បាស់បាទផងដែរនៅព័ត៌មាននេះគឺជាអត្ថបទដដកស្រង់នៅក្នុងស្រុកទេបាទដែលមានចំណងជើងថាមានដីទុកចោល1ហិកតាតើគួរធ្វើអ្វីទើបអាចទាញលុយបាន $10,000ក្នុងមួយឆ្នាំពីដីនោះបានបាទតតងជាមួយនឹងចំពោះអ្នកដែលមានដីបានគួរកុំទុកចោលបាទមួយហិកតាគួរតែធ្វើអ្វីទើបដើម្បីទាញយកលុយបាន $10,000ក្នុងមួយឆ្នាំពីដីដែលទុកនោះបានមុននឹងឈានទៅដល់នៃព័ត៌មាននេះក៏សូមជួយជសែម្នាក់មួយ Subscribe ឬពាក្យជាវនិងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះគណៈដែលមនុស្សជាច្រើនទិញដីទុកចោលមានកសិករមានរូបដែលមិនបញ្ចេញឈ្មោះបានប្រាស់ប្រាស់ដី1ហិកតារបស់គាត់ឲ្យបង្កើតប្រាក់ចំណូលខ្ទង់$10,000ឲ្យគាត់ជារៀងរាល់ឆ្នាំកសិកររូបនេះបានច្នៃដីរបស់គេមិនចាប់អារម្មណ៍ឲ្យខ្លាចទៅជាចំការជីវៈចម្រុះរួមមានចំការដូងចំការស្វាយកែវលមៀតនិងដំណាំហូបផ្លែផ្សេងៗទៀតក្នុងដី1ហិកតាមិនត្រឹមតែមានចំការគាត់ថែមទាំងមានស្រះចិញ្ចឹមត្រីដ៏ធំមួយគឺគាត់បានចិញ្ចឹមត្រីបានទីឡាផ្សារនិងត្រីរស់ថែមទៀតលើកពីនេះទៅទៀតគាត់មានចិញ្ចឹមទាមាន់និងចិញ្ចឹមផ្សេងផ្សេងទៀតលោកអ្នកច្បាស់ជាឆ្ងល់ហើយថាហេតុអ្វីបានជាការរៀបរាប់ខាងលើគឺមិនមានអ្វីប្លែកនោះទេហេតុអ្វីបានជាកសិករនោះអាចរកចំណូលបានទៅខ្ទង់$10,000ជាការប៉ិនណានៅលើផ្ទៃដី1ហិកតាកសិករនោះបានប្រមូលផលជាលក្ខណៈដំណាក់កាលក្នុងគាត់អាចរកប្រាក់ចំណូលស្រះចិញ្ចឹមត្រីទីផ្សារអសតូត្រីទីឡាផ្សារគឺ2ដងក្នុងមួយឆ្នាំដោយរយៈពេល6ខែគឺគាត់ប្រមូលផលម្ដងហើយក្នុងមួយលើកគាត់ចំណេញបានចន្លោះពី3,000,000រៀលដូច្នេះមានន័យថាក្នុងមួយឆ្នាំគាត់អាចរកប្រាក់ចំណូលពីត្រីទីឡាផ្សារបាន6,000,000រៀលដែលឡែកចំណូលពីចំការដែលគាត់ដាំនៅជុំវិញមាត់ស្រះចិញ្ចឹមត្រីគឺមានប្រមាណ3,000,000រៀលក្នុងមួយឆ្នាំបូកផ្សំទាំងការប្រមូលផលពីការចិញ្ចឹមមាន់ទាទៀតនោះគឺគាត់អាចរកប្រាក់ចំណូលការចិញ្ចឹមត្រីមាន់ទានិងការលក់បន្លែដូងចំណូលសរុបជាង9,000,000រៀលទន្ទឹមនឹងប្រាក់ចំណូលដែលគាត់ទទួលបានច្រើនជាងគេនោះគឺបានមកពីចំការស្វាយកែវរមៀតរបស់គាត់ដោយក្នុងមហតាគាត់អាចរកចំណូលបានពី7,000 ទៅ 8,000 ដុល្លារពីស្វាយកែវរមៀតចំនួន650ដើមរួមជាមួយគាត់អាចរកប្រាក់ចំណូលប្រមាណជាង $10,000ពីដីក្នុងសំទុះពីដីចំការក្នុងមហតារបស់គាត់បាទនេះគឺជាការរៀបរាប់របស់កសិករម្នាក់ដែលគាត់អាចដី1ហិកតាគាត់អាចប្រមូលផលបានជាង $10,000ដោយ
គាត់មានការចិញ្ចឹមមាន់ចិញ្ចឹមទាត្រីនិងដាំស្វាយនិងដំណាំហូបផ្លែជាច្រើនទៀតផងនោះបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា